ប uh, oh, đừ... <laughs> ាទសូមជំរាបសួរដល់បងប្អូនអូនទាំងអស់ដែលកំពុងទស្សនាតាមប៉ុណ្ណ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបានតំណាងក្រុម MBC ក៏លើកប្រធានបတ်មួយទៀតយកមកជំរាបជូនដើម្បីផ្ដល់ជាចំណេះដឹងផ្នែកខាងសុខភាពបាទជំងឺមួយទៀតដែលកន្លងមកអតិថិជនយើងក៏សាសួរដែរបាទប៉ុន្តែมันញឹកញាប់ប្រហែលទេបាទជំងឺហើមពងស្វះបាទជំងឺហើមពងស្វះ បាទខ្ញុំលើកប្រធានបដិបត្តិនេះយកមកជំៀបជូនផ្ដាល់ជាចំណេះដັ້ງតាំងតែម្ដងណាពួកកឡងមកក៏មានអតិធិជនយើងសួរនាំបាទអឺมันជាច្រើនគ្នាប្រហែលដែរប៉ន្តែក៏មានអ្នកក៏មានណាកឡងមកអញ្ចឹងលើករៀងលុំអឹតបន្តិចតាក់ទងរឿងជំងឺហើមពងស្វាសហ្នឹងឯងណាដើម្បីឲ្យបានជ្រាបណាពួកខ្ញុំបានឆ្លើយហ្នឹងក៏រួចរាល់ហើយដែរតែកណអតិធិជនដែលគាត់មានសំណួរសួរហ្នឹង ណាស់ហើយអញ្ចឹងបើមានបញ្ហាសុខភាពផ្នែកណឹងណាស់ហើមពងស្វាសអីឬយ៉ាងណាមកមកពីគ្រូយបល់ណាស់ឬក៏តាក់ទងតាមប្រព័ន្ធទូរាស័ព្ទបាទអញ្ចឹងសូមបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយយើងមានតាម YouTube បាទ YouTube នឹង ABC ពលិសុខភាព ABC ជាភាសាអង់គ្លេសហើយដកគ្នាបន្តិចទៅពលិសុខភាពភាសាខ្មែរវិញណាស់ផេកនឹងក៏ ABC ពលិសុខភាពដែរណាស់ផេកហើយ YouTube ទៅមួយណាស់ដូចគ្នាចំណែកផេកមួយទៀតគឺឈ្មោះមកខ្ញុំបាទផ្ដាល់គឺប៉ាងលីហៅបាទប៉ាងលីហៅ PNG ហើយដកឃ្លាទៅគឺ L W E H O U V បាទហើយ Facebook ហ្នឹងគឺប៉ាំងលិហៅដែរណា Facebook គឺប៉ាំងលិហៅដូចគ្នាក្រុមហ៊ុន NBC មានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150នៅខាងកើតឬក៏ខាងក្រោយពេទ្យលោកសំងងាយប្រហែលជា 250m ណាតាក់តងលេខទូរស័ព្ទមាន012ឬ015បាទ012ឬ015 ណ៎កើតុយនឹងគឺ98 11 25 98 11 25មកខ្សែទៀត088បាទ088គឺ time line 81ទៀតទៅកើតុយគឺ98 11 25ណ៎អញ្ចឹងមើលក្នុងនឹងស្រាប់ហីទូសັບគាត់ខ្ញុំជំរាបជូនបន្ថែមបាទកុំអោយខាត់ពេកខ្ញុំបាទសូមជួលទៅដល់ជំងឺហើមពងស្វះ បាទជំងឺហើមពងស្វាសអឺវាខុសពីជំងឺ clone ណា clone ខ្ញុំបានពន្យល់ដែរបាទអឺអាចអឺអាចជឿមើលទៅនៅក្នុង YouTube ហ្នឹងមានជំងឺ clone បាទហៅថា gonia gonia ហ្នឹងណាជំងឺហ្នឹងបាទបាទឥឡូវយើងចូលទៅដល់ជំងឺហើមពងស្វាសណាយើងហៅថា swollen testicular ឬក៏ហៅថា enlarged testicular កបាទ enlarged បកប្រែថារីករីកពងស្វាស ឬហើមពងស្វាសបាទរីកពងស្វាសហើមពងស្វាសនៃតបួយក្នុងនេះដល់ណាប៉ណ្ណោះរីកក្ពិញប្រូស្តាតផ្សេងដល់អញ្ចឹងអានឹងបានបញ្យល់ឲ្យអស់រឿងអស់ហ្នឹងបាទអញ្ចឹងជំងឺហើមពងស្វាសនេះជាជំងឺប្រភេទយ៉ាងម៉េចកើតឡើងដោយសារអីហើយដោះស្រាយរបៀបម៉េចអញ្ចឹងអញ្ជើញមើលទាំងអស់គ្នាណាបាទជំងឺហើមពងស្វាសហ្នឹងគឺអឺអតិថិជនយើងក៏សួរគូសំដែរហ្នឹងពីមុនមកណាជំងឺហើមពងស្វាស បាទជាជំងឺដែលកើតឡើងដោយសារតែវាមានរបួសហើយធម្មតាតើមានរបួសស្នាមប៉ះពីអីចឹងទៅណាណាឬក៏បញ្ហាបង្កប់ដោយជាស្ទះទឹកស្ទះ flow ទៅធម្មតាវាមានទឹកហូរចេញចូលណាអឺឯស្ទះទៅក៏ហើមដែរឬក៏វាអាចមានបញ្ហារលាកណារលាកនឹងច្រើនជាងគេហ្នឹងណាឬក៏ជួនកាលវាមានសាច់ដុសនៅក្នុងពងស្វាសហ្នឹងតែម្ដងណាវាមានកតាអញ្ចឹងណា បាទដែលនោមឲ្យហើមហ្នឹងគឺអញ្ចឹងវាវាជាជំងឺកាត់ឡើងដោយសារវាមានរបួសអឺប៉ះទង្គិចអីអញ្ចឹងទៅណាអឺដួលឬក៏តាត់ធាក់គ្នាលេងអញ្ចឹងនោះប៉ះពាល់ហើមបាទឬបើអញ្ចឹងទេវាមានបញ្ហាដោយបានលើកឡើងអញ្ចឹងវាអាចស្ទះនៅពងហូទៅយោពងហូទឹកហ្នឹងបាទស្ទះសរសៃឈាមហ្នឹងរលាកណាឬក៏វាមានបញ្ហាសាច់ដុះ น่ะអាស័យដុំនេះជាបញ្ហាធំហ្នឹងមិនមែនបញ្ហាតូចទេណាការហើមអាចមិនឈឺអាចមិនឈឺចាប់ឬក៏អាចឈឺចាប់ខ្លាំងណាអាស្រ័យទៅលើស្ថានភាពនៃបញ្ហាបើពេលខ្លះហើមហើមអត់ឈឺទេហើមធំបើមិនអត់ឈឺទេតែអាហ្នឹងគួងតែឈឺទេតែកណ្ដាខ្លាំងទៅឈឺហើយបើដុំវាអត់អានេះច្រើនណាស់អញ្ចឹងណាហើមអត់ឈឺហ្នឹងបើស្ឹកវាមានដុំទៀតអាហ្នឹងវាយើងស្ទាបដឹងស្ទាបទៅដុំដុំណាដុំទៅអាចអាចបញ្ហា ណែដុំនឹងមាននេះថាបញ្ហាគឺបញ្ហាអីបញ្ហាសាច់ដុះនឹងឯងហ្នឹងហ៎បញ្ហាសាច់ដុះហ្នឹងអត់ស្រួលប៉ុន្មានឯហ្នឹងប៉ណ្ណាដុំនឹងមានប្រភេទ2ទៀតវាមានដុំខ្លាញ់ហើយនឹងដុំសាច់ដុំដុំដុំសាច់ដុំណែហ្នឹងចឹងណាអាដុំសាច់ដុំនោះច្រើនតែឈ្មោះហើយអាឈ្មោះហ្នឹងក៏បញ្ហាដែរប៉ណ្ណាហើមនោះក៏ឈ្មោះដែរតែវាអត់មានដុំទេវាផ្សេងគ្នា ណ៎អញ្ចឹងយើងមើលតាមហ្នឹងណាអញ្ចឹងជំងឺហើមពងស្វាសគឺជាប្រភេទជំងឺដែលកើតឡើងដោយសារតែវាមានរបួសស្នាមឬក៏បัญហាបង្កប់ដូចជាស្ទះប្រព័ន្ធពងហូរទឹកសរសៃឈាមនឹងឯងណារលាកណាឬក៏មានដកសាច់ណានៅលើពងស្វាសហ្នឹងនៅនៅក្នុងពងស្វាសហ្នឹងក៏លើឬអញ្ចឹងអាស្រ័យទៅលើស្ថានភាពហើយការហើមហ្នឹងអាចឈឺឬក៏មិនឈឺអាស្រ័យទៅលើស្ថានភាពមិនបញ្ហា បាទហ្នឹងរូបយើងមើលឃើញហ្នឹងណាហើមក្រហមអញ្ចឹងទៅយើងដឹងហ្នឹងហើមហ្នឹងឈឺចាប់មូលហេតុបង្កឲ្យមានជំងឺហើមពងស្វាសមូលហេតុហ្នឹងគឺអឺវាវាមានកតាណាវាអាចតាក់ទងទៅនឹងផ្នែកនៃពងស្វាសឈ្មោះហៅថា APDIMUS APDIMUS ណាអាហ្នឹងគឺជួនកាលវាអាចរលាក ដែលបង្កយមានការជិះចាប់ហើយហើមភ្លៀមទួនផងអឺអានឹងគឺជាផ្នែកមួយនៃការគេហៅរក្សាបាទ APD Dimas ហ្នឹងគឺជាជាផ្នែកមួយនៃពងស្បះយើងដែលគេហៅថាកន្លែងដែលអឺរក្សាអឺស្ពឺមបាទស្ពឺមហ្នឹងបកប្រែថាតកាមឃើញណែហើយជួនកាលអាចរលីអានឹងអាចរលីអានឹងភាកចាល់ណាអានឹងជួនកាលយើងអញ្ចឹងនៅស្ងៀមហើមយកបែបដូចក៏មានណា បាទហាមយកមកក៏មានដែរណាហើយរលាកហ្នឹងវាមកពីអីរលាកហ្នឹងជួនកាលវាមកពីតែកតងនឹងមានប៉ាទ្រីវាច្រើនមានប៉ាទ្រីជាពិសេសបើសិនយើងមានជំងឺផ្នែកគេហៅកាមរោគណាជំងឺកាមរោគអាហ្នឹងក៏អាចបញ្ឈុំណាបាទអាចបញ្ឈុំច្រើនច្រើនអញ្ចឹងណាដូចជាពីមុនមកច្រើនតែមានរុកស្វាយរុកប្រមេះអីចឹងទៅណាសពថ្ងៃក៏នៅតែមានអញ្ចឹងអញ្ចឹងបើសិនក្នុងករណីមានជំងឺកាមរោគហ្នឹងកាលណាប៉ាទ្រីវាជ្រៀតទៅដល់ កលលៃនឹងគឺបង្កឲ្យមានការរលាកអីណាបាទទីពីរទៀតអាចជាការរបួសណារបួសធ្វើឲ្យរលាកណារបួសដោយជាយើងការប៉ះពៀប៉ះទង្គិចណាគ្រោះថ្នាក់ជាយះថែតាមួយអានឹងបង្កឲ្យមានបញ្ហាណាអានឹងនាំឲ្យស្ទះទឹកណាស្ទះអាគេហៅថាហ្វ្លូតនឹងទឹកនឹងណាហើយអញ្ចឹងលំហូរទឹកវាអត់បានល្អទេអញ្ចឹងវាត្រូវចាល់ហើមណាចាល់ទឹកណាចាល់ទឹកហើមបាទហើយមួយទៀតអាច តកតងទៅនឹងសាច់ដុសតែម្ដងសាច់ដុសដូចជាបានលើកឡើងចឹងថាអាចបានដាល់មកពីសាច់ដុសហ្នឹងវាធ្វើឲ្យហើមកាន់តែសាច់ដុសវាមាន2មួយជាសាច់ដុសប្រភេទខ្លាញ់អាហ្នឹងมันឈ្មោះអីទេក្នុងករណីវានៅតូចណាអាហ្នឹងជាកោសកាខ្លាញ់លូតលាស់ខុសប្រក្រតីហើយអាមួយទៀតវាជាសាច់ដុសពេលខ្លះវាអាចចូលទៅដល់អាសាច់ដុសមកពីសាច់ដុំអាហ្នឹងធ្ងន់ទេណាបាទធ្ងន់អាហ្នឹងមិនអីទេ អានឹងអាចបញ្ហាអញ្ចឹងហើយបានថាយើងសង្កេតមើលទៅតាមនឹងទៀតណាវិភាកទៅតាមរូបសញ្ញាដែលកើតមាននូវបញ្ហាណាអញ្ចឹងហើយបានក្នុងករណីជំងឺអញ្ចឹងចឹងអានេះវាពេលខ្លះវាអត់អីទេវាជាដូចខ្លួនវាអានឹងដូចថារបੂសស្នាមអីបន្តិចបន្តួចអីចឹងដូចធាក់គ្នាឬក៏ចំឬហូលវាអីចឹងទៅណាវារបមូលអាសរសៃហ្នឹងវាហូលបន្តិចអញ្ចឹងទៅវាបាត់ទៅវិញជាទៅអានឹងក្នុងក្នុងករណីដែលវា ហើមបែបលក្ខណៈរបួសស្នាមអញ្ចឹងណាបើបើធ្ងន់ធ្ងោប៉ះទឹកធ្ងន់ធ្ងោក៏ងាយជាដែរតែយើងនិយាយឲ្យស្រាលទេបាទប៉ុន្តែអ្វីដែលចោតខ្លាំងវាមាន2ករណីវាមាន2ករណីនោះគឺអាចតាក់តងទៅនឹងរលាកនោះរលាកដោយប៉ាតរីនោះអានឹងមួយឃើញទេរលាកដោយប៉ាតរីឃើញទេអានឹងមួយឬក៏វាចាល់ទឹកណារលាកដោយប៉ាតរីក៏ចាល់ទឹកក៏នាំឲ្យរលាកដែរឃើញទេអាមួយទៀតវាជាបញ្ហាសាច់ដោះ ແລະជួនកាលហ្នឹងដែរជាបញ្ហាចោតណាភាកច្រើនដែលយើងជួបប្រទេសមិនសូវទៅពាក់ព័ន្ធជាមួយនឹងរឿងរឿងរបួសស្នាមហ្នឹងគឺថាយើងដឹងហើយប្រការរបួសស្នាមវាអាចមានជាជំងឺអាហ្នឹងវាជាអឺមូលហេតុដែលបង្កពីខាងក្រៅណាមានន័យថាយើងប៉ះទង្គិចប៉ុន្តែអ្វីដែលចោតខ្លាំងនោះគឺតកតងទៅនឹងរឿងរលាកដោយបាក់តេរីឬក៏ដោយមេរោគណាវាចោតតែកន្លែងហ្នឹងណាកន្លែងរលាកដោយបាក់តេរីឬក៏មេរោគភាកច្រើនបាក់តេរី បាទមិនមែនវីរុសទេប៉ាតរីណាព្រោះអាហ្នឹងវាអាចបណ្ដាលមកពីជំងឺផ្សេងៗទៀតដែលយើងមានប៉ាតរីក្នុងខ្លួនជាពិសេសជំងឺស្វាយប្រមេះអាចបណ្ដាលមកពីអាហ្នឹងផងដែរណាដោយសារយើងមានប៉ាតរីក្នុងហ្នឹងនៅក្នុងខ្លួនស្រាប់ហើយចំណុចមួយទៀតវាអាចបောက်ពីរឿងដុសស្អាចដុសអីហ្នឹងហ្នឹងស្ទៀបដឹងហើយដុសស្អាចហ្នឹងហើយបាទដុសស្អាចហើយវាកាន់តែស្អាចនឹងកាន់តែធុំទៅធុំទៅធុំទៅទៅតាមហ្នឹងណាអញ្ចឹងអានេះជាមូលហេតុដែលចង់បញ្ជាក់ជូនឲ្យបងបងប្អូនហ្នឹងបានជ្រាប ណែបានជ្រាបថាតើការហើមពងស្វះហ្នឹងវាបណ្ដាលមកពីអីខ្លះវាអាចបណ្ដាលមកពីចំណុចពីរធំធំហ្នឹងគឺតាក់ទងទៅនឹងរឿងអលាកឬបើមិនចឹងទេវាពាក់ព័ន្ធទៅនឹងសាច់ដោះអីហ្នឹងណែហើយអាសាច់ដោះហ្នឹងមិនសូវល្អណែអញ្ចឹងយើងកលិចមើលឃើញណែបាទកលិចមើលនេះគឺស្ទះទឹកណែអាខាវខាវស្ទះទឹកណែដែលយើងមើលឃើញណាបាទនេះរូបភាពខាងឆ្វេងខាងលើនេះស្ទះទឹកណែ បាទហើយអារូបភាពខាងនេះគេហៅថាអេ পি ឌីមីតណាអេ পি ឌីឌីមីតយីណាអានឹងរលាកហើយអាមួយទៀតសាច់ដោះអាលើនេះសាច់ដោះអានេះចានមហារិកអាសាច់ដោះនោះអត់ស្រួលទេនិយាយចំទៅកាលណាចូលតលក្ខណៈសាច់ដោះអានឹងអត់ស្រួលទេអញ្ចឹងបានថាបងបងអូនអឺត្រូវរេរកាឲ្យច្បាស់ថាវាលក្ខណៈរបៀបម៉េចវាសញ្ញារបៀបម៉េចណាស្ថានភាពរបស់ឡូវនឹងយ៉ាងណា បានបើក្នុងករណីលមលមុំអីនេះណាអាចព្យាបាលជាលើកលែងទៅធ្ងន់ធ្ងរអានឹងបបាក់ណាបើចូលទៅដល់លក្ខណៈគេហៅថា Cancer មហារីកពេញទីហ្មងឧទាហរណ៍ណាអានឹងទៅកាត់ចោលកាត់ចេញណាបាទកាត់ចេញវាអាចថាមហារីកនឹងមកខាងអញ្ចឹងយើងអាចកាត់ពងស្បัមកខាងចេញបាទកាត់បានណាកាត់បានកាត់មកខាងចេញអានឹងក៏អាចនៅមានកូនដែរណានៅមានកូននៅ សមត្ថភាពរួមភេទឯងបានធម្មតាណាអានេះឧទាហរណ៍យ៉ាងហ្នឹងណាណាប៉ុនបកាត់ទាំងពីរអាហ្នឹងអត់បានទេកាត់ទាំងពីរអស់ហើយហ្នឹងអារួមភេទហ្នឹងក៏ឡើងទៅរួចពីព្រោះអាអោមូនវិញឡើងដំណើរការទៅកើតពីព្រោះអោមូនវិញទៅបញ្ជូនទៅកាន់ពងស្វាសហ្នឹងណាដល់វាអត់មានបញ្ជូនទៅមិនកើតទេអញ្ចឹងអញ្ចឹងមានតែសមត្ថភាពរួមភេទអត់មានទេណាគឺចប់ហើយໂດຍនៅឃើញទៅដល់រឿងហ្នឹងតេកតងទៅនឹងរឿងចិនណាដែលគេថាគ្រាវណា បាទពាក្យតែគ្រਿវគ្រਿវហ្នឹងបានន័យថាម៉េចជំនន់ចិនបុរាណរឿងហ្នឹងគេគ្រਿវគ្រਿវបានន័យថាគេកាត់ចេញយល់ទេកាត់ចេញអត់ឲ្យអាចបន្តពូជបានហើយនឹងអត់អាចនឹងរួមប្រភេទអីបានតទៀតទេជាពិសេសមន្ត្រីធំធំដែលគេហៅថាអុបរអាចហ្នឹងណាអាហ្នឹងគឺអឺយើងចេះតគ្នាក្នុងរឿងចឹងប្រហែលជាមិនមែនមិនដឹងជំនន់យូរហើយណាបាទអានេះចេះតក្នុងរឿងគេហៅ castration គ្រਿវបើប្រែ castration បង្សាងលេខកាស្ត្រេតនឹងបាទអញ្ចឹងយើងនិយាយពីជំងឺវិញជំងឺអាចបើមិនក្នុងករណីធ្ងន់ហួសគេអាចកាត់ណាបើមិនក្នុងករណីធ្ងន់ហួសវាចូលដល់សាច់ដុសឬក៏មហារីកហើយវាសោតមើលទៅអានឹងគឺគ្មានវិធីក្រៅវិកាត់ទេហើយត្រូវរឿងរាវច្បាស់ណាអានឹងស្មុកស្មាញត្រូវព្យាបាលរឿងរាវច្បាស់ហើយអញ្ចឹងថាមុំៗមកដោះស្រាយចេញហើយកុំទុករុកសញ្ញាហើមពងស្វះបាទរុកសញ្ញាហើមពងស្វះគឺហើមសាច់ទុនក្រហមឈឺចាប់ បាទហ្នឹងយើងដឹងហើយអានេះគាត់លើកឡើងទេប៉ុន្តែបើយើងអ្នកកើតយើងដឹងហើយរោគសញ្ញារបៀបម៉េចយើងដឹងខ្លួនយើងណាហើមសាច់ទុនក្រហមឈឺចាប់នោមញឹកនោមកហើយកដៅអានោមញឹកនោមកហើយកដៅហ្នឹងវាច្រើនតែតកតងទៅនឹងដូចខ្ញុំនិយាយឡើងវិញចឹងច្រើនតកតងទៅនឹងពពួកជំងឺ Gonorrhea ឬ Syphilis ណា Clademia ណាអីច្នះចំណាំចឹងជំងឺអស់ហ្នឹងបាទពពួកជំងឺគេហៅថាជំងឺពូកកាមរោគបាទពូកកាមរោគ តែអញ្ចឹងណាបាទអាហ្នឹងបើសិនក្នុងករណីទ្រងធ្រេកធ្ងន់វាអាចកាលណានិយាយអញ្ចឹងកាលណាប៉ាតេរីវាជ្រៀតចូលទៅដល់នឹងបានអាហ្នឹងគឺຖືថាហើមហើយបាទនេះជាទុំតើអញ្ចឹងអញ្ចឹងណោមញឹកណោមកាហាយណាហោទឹកខាប់ពអសពីប្រភេទអាហ្នឹងសួតទៅចូលក្នុងកំរោកហើយបាទហ្នឹងរោគសញ្ញាវាបើធ្ងន់ធ្ងរទេណាអានេះធ្ងន់ធ្ងរជាងកាលវាអត់មានអញ្ចឹងឯងប៉ុនវាហើមដែរអាហ្នឹងវានៅកម្រិតស្រាលបាទនៅកម្រិតស្រាលអញ្ចឹងកតាហើមវាអាច ជាពោះផ្នែកខាងក្រោមមានឈាមក្នុងទឹករងៃដឹកក្រុនស្រៀវស្រាញ់បាទក្រុនស្រៀវស្រាញ់អញ្ចឹងនេះជារោគសញ្ញាតែរោគសញ្ញាអស់នេះវាពែប៉ុនជំងឺហ្នឹងវាធ្ងន់ឬក៏យើងមានជំងឺកាមរោគរួចហើយណាហើយបានវាបណ្ដាលឲ្យមានជំងឺហ្នឹងណាអាហ្នឹងបណ្ដាលមានជំងឺគេហៅផើមពងស្វាសហ្នឹងណា បាទហើយឬក៏ជាការមករបកនឹងថាជាហើយប៉ះទៅជាវាមិនដាច់អញ្ចឹងវាមាននៅប៉ាតេរីហ្នឹងអាចជៀតចូលទៅដល់អាអឺ testicle ហ្នឹងអាហ្នឹងអាកន្លែងបង្កើតផលិតទឹកកាមហ្នឹងអាចបង្កឲ្យឲ្យភ្លាមហ្មងក៏មានដែរណាអាចបង្កឲ្យកើតភ្លាមក៏មានហ្នឹងណាអញ្ចឹងចាំទៅជូនបងបងឲ្យបានជាទៀតអញ្ចឹងណាអញ្ចឹងហើយចាំបញ្ជាក់ថាបើល្មមមកព្យាបាលឲ្យជាហើយស្រួលបាទអឺហ្នឹងហៅអញ្ចឹងគេគេ អឺនេះខ្ញុំដាក់រូបភាពមួយឲ្យមើលតាក់តងឲ្យបានដឹងអញ្ចឹងណាហើមក្រហមអញ្ចឹងឈឺចောက်បាទហើមណាអានេះជិះទូទៅអញ្ចឹងតើជំងឺហើមពងស្វាសធ្ងន់ធ្ងរដែរទេបាទជំងឺហើមពងស្វាសធ្ងន់ធ្ងរអាហ្នឹងធ្ងន់ធ្ងរដែរតើមែនស្រាលទេនេះជំងឺហ្នឹងគឺវាមានចេះណាជំងឺហើមពងស្វាសបង្កឡើងដោយរបួស ណ៎អាហ្នឹងអាចជាសះស្បើយដល់ខ្លួនឯងប៉ះរបួសហ្នឹងរបួសស្រាលតែណាបាទអាហ្នឹងគឺមករយៈទៅវាអាចជាហើយ3 4 5ថ្ងៃយុងក៏វាជាខ្លួនវាឯងអាហ្នឹងដោយសាររបួសស្ង am ទេបើជាไอនោះណាហើយរបួសហ្នឹងស្រាលទៀតណាវាធ្វើឲ្យមានការប៉ះទង្គិចអីចឹងទៅណាអញ្ចឹងក៏វាអាចហើមបាទណាមួយទៀតគឺរលាកដោយប៉ាទ្រីដែលត្រូវព្យាបាលដោយផ្សះរលាកហ្នឹង បាទបើសិនក្នុងករណីរលាកដោយបាទារីនេះគឺបើយើងអត់ជាបាល់ទេវាវានៅតែបកកោការលាកឲ្យកាន់តែឈឺទៅឈឺទៅហើមទៅហើមទៅអានឹងចូលទៅដល់ករណីបន្តណាឯកាលណាហើមខ្លាំងពេកណាអញ្ចឹងយើងត្រូវប្រើពូកថ្នាំផ្សាស់អឺពូកអង់ទីប៊ីយូទិកឯជាដើមលាក់ពួកនឹងប្រឆាំងបាទារីណាប្រឆាំងបាទារីបំបត្តិការរលាកណាយើងអាចប្រើទៅពូកអង់ទីប៊ីយូទិកនឹងមួយទៀតបើករណីសាច់ដោះ អាករណីសាច់ដោះនេះវាជាបញ្ហាមួយដែលត្រូវយកត្រូវការយកចិត្តទុកដាក់បងបាទអាហ្នឹងអត់ទេអត់បានទេហើយកុំនៅអលអែកណាព្រោះអានេះជំងឺគឺជាជំងឺប្រកបបញ្ហាអញ្ចឹងបើសិនក្នុងករណីយើងស្ទាបទៅដឹងខ្លួនឯងថាវាមានដុំសាច់រឹងហើយចេះតែឈឺចេះតែហើមអាហ្នឹងគឺថាមកបន្ទាន់បាទអត់អត់លេងសើចទេអាហ្នឹងណា ហើយល្មមល្មមបើទោះបីថាវារលាកដោយប៉ាតេរីក្តីឬក៏ហើមអាអាអាកៅមហ្នឹងអាករណីដាក់សាច់ដោះហ្នឹងហ្នឹងខាង EBC ណាមកយតនណាប្រើប្រាស់រលាកហ្នឹងក៏អញ្ចឹងដែរជំងឺទាំង lain បើមិនក្នុងករណីវាស្រាលយើងស្រួលដោះស្រាយប៉ុន្តែធ្ងន់ក៏ពិបាកដោះស្រាយដូចគ្នាហ្នឹងណាប៉ុន្តែមានជំនឿមានជំនឿថាអាចដោះស្រាយជូនបានបើមិនក្នុងករណីអញ្ចឹងអញ្ចឹងយើងមើលស្ថានភាពនៃបញ្ហាណាបាទបើមិនបងបងបងថាឥឡូវខ្ញុំដូចជាហើមដូចជាឈឺខ្លាំងទៅខ្លាំងទៅ ណ៎ហើយខុសប្រុសក្តីអានឹងពីគ្រូច្បល់បាទនិយាយចាំគឺថារៀបរាប់ពីស្ថានភាពមកតើស្ថានភាពនឹងវាលៀបម៉េចកន្លងមកនឹងវាប៉ះពៀរកន្លងមកនឹងមានហេតុការឬក៏នៅស្ងៀមស្ងៀមស្អទៅអញ្ចឹងឬក៏ធ្លាប់មានជំងឺកាមរោគអីដែរណ៎អានឹងត្រូវការអឺ diagnosis ណ៎អឺ detail diagnosis ណ៎ត្រូវការធ្វើការរោគវិនិច្ឆ័យឲ្យបានល្អិតល្អន់ណ៎បាទ ករណីសាច់ដោះឲ្យខ្ញុំសង្កត់ទៅលើករណីសាច់ដោះពัวហ្នឹងវាជាជំងឺធ្ងន់ណាខ្ញុំសង្កត់ទៅលើអាហ្នឹងណាអឺអាមួយរលាករលាកហ្នឹងក៏វាធ្ងន់ដែរណារលាកធ្ងន់ដែរបើតែវាមិនជាធ្ងន់ដូចអាអាសាច់ដោះទេបាទករណីសាច់ដោះទៀមទាពីគ្រូធ្វើរោគវិនិច្ឆ័យឲ្យបានម៉ត់ចត់កាលណាវាជាសាច់ដោះវាវាបង្ហាញអំពីសាច់នោះរឹងឬក៏ទន់វាវាវាបង្ហាញសាច់ដោះណាសាច់ហ្នឹងត្រូវរឹងហើយបើសាច់រឹងអាហ្នឹងអាហ្នឹងអត់បានទេណារឹងគឺមានន័យថារ បាននេថាបញ្ហាបើសាច់នោះទុនអាទុនច្រើនអត់សូវឈឺប៉ុន្តែអត់សូវឈឺហ្នឹងច្រើនតែអញ្ចេះដែរច្រើនតែថាអឺវានៅស្រាលវានៅតូចអាហ្នឹងអត់សូវឈឺទេហើយក៏វាមិនឈឺដែរអាហ្នឹងគឺតកតងទៅនឹងកោសកាខ្លាញ់ដែលវាលូតលាស់ខុសប្រកដីនៅនឹងពងស្ប화នឹងឯងតែបើស្ិនក្នុងករណីនោះវាជាសាច់ដុសសាច់ដុំអាហ្នឹងអាហ្នឹងវាជាកោសកាសាច់ដុំហើយណា អាវាដុំសាច់នឹងរឹងអានឹងកោសិកាសាច់ដុំហើយអាកោសិកាសាច់ដុំច្រើនដល់ទៅជាជំងឺមួយទៀតគេហៅថា cancer ណា testicular cancer គេមកយើងបកថាមហារីកពងស្វាសបាទអានឹងអាចកើតឡើងទៅលើអានឹងដែរគេណាអញ្ចឹងហើយបានថាត្រូវការពិគ្រោះយោបល់ឲ្យតាន់ពេលវេលាហើយក៏ត្រូវការដោះស្រាយឲ្យតាន់ពេលវេលាដែរបើមិនអញ្ចឹងទេអាចធ្ងន់ធ្ងរទៅធំនឹងបបាក់រឿងទៀតហើយបើសិនជួបក្នុងករណីធ្ងន់ធ្ងរអត់មានវិធីក្រៅពីការព្យាបាលដោយ ដោយបាញ់កម្មឫសមីដោយចាក់គីមីអីជាដើមលាក់ហើយបើអញ្ចឹងកាត់ចេញហើយក៏ត្រូវខ្ជាបាល់ទៀតណាបាទរឿងច្រើនហ្នឹងត្រូវស្មុកស្មានច្រើនណាស់បាទអញ្ចឹងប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 ្អូនយល់ហើយណាតកតងទៅនឹងជំងឺជំងឺហើមពងស្វះវាមានកតាច្រើនហើមដោយសារតែស្ទះទឹកហើមដោយសារតែរលាកដោយប៉ាតេរីហើយហើមដោយសារតែសាច់ដោះឃើញទេអញ្ចឹងកតាហើមហ្នឹងគឺអញ្ចឹងអ អញ្ចឹងយើងត្រូវពិគ្រោះយោបល់ថាហើមមួយណាហើយត្រូវរោផលិតផលអីដើម្បីដោះស្រាយណែដូចក្នុងរូបនេះហើមមកគេគេហើមហើមស្អាតហ្នឹងហើយនេះនេះនេះជួយខេនសឺហើយជួយខេនសឺណា testicular cancer ណាមហារិកពងស្វាសណាហើយតើកានេះជូលចឹងចឹងនិយាយពីតកតងទៅនឹងការមានកូនអីអានឹងអត់ទេណាព្រោះវាខូចអានេះហើយអញ្ចឹងពងស្វាសវាលែងផលិតបានហើយប៉ិនបើនៅមកខាងនៅบ้านណានៅบ้าน โอเคអញ្ចឹងឥឡូវសួរថាចុះឥឡូវត្រូវព្យាបាលរបៀបម៉េចបើក្នុងកាលៈទេសៈកើតជំងឺបែបហ្នឹងការព្យាបាលដូចខ្ញុំបានលើកឡើងអញ្ចឹងថាព្យាបាលព្រោះជំងឺហ្នឹងភ័យច្រើនវាតាក់ទងទៅនឹងចំណុច២យ៉ាងធំធំចំណុច២យ៉ាងគឺទី១រលាកអានេះយើងអត់និយាយវាប៉ះពាល់ប្រភេទក្រៅទេណាអាប្រភេទក្រៅហ្នឹងតួអជាខ្លួនឯងក៏បានណាអាប្រភេទក្រៅដូចតែយើងប៉ះពៀរធាក់គ្នាលេងអីចំបន្តិចដូចហ្នឹងរឿងធម្មតាទេបាទអឺប៉ុន្តែអ្វីដែលសំខាន់បំផុតគឺច្រើនតែ រលាកហើយរលាកនឹងចា៎ថាដោយប៉ាតេរីណាចា៎នឹងអញ្ចឹងណាហើយអានឹងមកពីយើងវាមានជំងឺផ្សេងផ្សេងដូចខ្ញុំបានលើកឡើងតាក់ទងជំងឺកាមរូអីផ្សេងផ្សេងបាទឬក៏ចុងកាល់អត់មានទេអត់មានជំងឺកាមរូប៉ុន្តែប៉ាតេរីនឹងវាអាចជ្រៀលចូលទៅក្នុង baan ព្រោះក្នុងខ្លួនយើងវាមានតើមានប៉ាតេរីអីផ្សេងផ្សេងមកកំណោកត់ដាក់ដែរនឹងມັນខ្វាត់ទេឬម្នាក់ម្នាក់មានល្អទៅអស់អត់មានណាមួយអត់មានទេនេះអ្វីដែលសង្កត់ធ្ងន់គឺការដោះស្រាយគឺទីមួយប្រឆាំងការរលាកកាផ្សា បាទប៉ុន្តែថ្នាំប្រើប្រើទៅណាថ្នាំពេទ្យនឹងចង់ប្រើប្រើប្រើពួកអង់អង់ទីប៊ីយូទិកដើម្បីប្រឆាំងនឹងប្រពោះបាក់តេរីនឹងណាប៉ុន្តែក្រុមភន BC នឹងមានផលិតផលប្រឆាំងអលាករួចស្អាតហើយណាទីទីទៀតគឺនេះបើមិនវាជាលក្ខណៈសាច់ដុសសាច់ដុំអានឹងគឺដាច់ខាតត្រូវព្យាបាលតកតនឹងការធ្វើឲ្យកោសិកានឹងវិលត្រឡប់ទៅប្រកដីវិញមានន័យថាបើមិនក្នុងករណីវានៅស្រាលនៅតូចណាមិនទាន់ទៅជា មូលធរទេអានឹងព្យាបាលដោយព្រោះឲ្យកោសកានឹងត្រឡប់ទៅប្រកដីវិញណាតែបើថាធំហើយអានឹងបបាក់ហើយណាបាទអញ្ចឹងចង់បច្ច័យជូនបងបងប្អូនបានជ្រាបអញ្ចឹងហើយក៏មានកណីមួយទៀតតកតុងនឹងស្ទះទឹកនឹងក៏ចារនឹងកើដែរស្ទះទឹកណាបាទធម្មតាលំហូរទឹកវាត្រូវមកនៅស្ទះទៅអញ្ចឹងវាវាទឹកមួយវាប៉ោងទៅនឹងវាអត់ហូរបានវិលណាអត់ហូរត្រឡប់ទៅវិញដល់អញ្ចឹងទៅវាក៏ហើមដែរអានឹងស្ទះទឹកនឹងក៏ជាបញ្ហាដែរ បាទប៉ុន្តែអាគ្រោះថ្នាក់ខ្លាំងជាងគេហ្នឹងគឺច្រើនតែសាច់ដុះទេអាគ្រោះថ្នាក់ខ្លាំងជាងគេដោះអាស្ទះទឹកហ្នឹងមិនអីទេអាហ្នឹងបាទជាបាលស្រួលទេมันពិបាកទេស្ទះទឹកហ្នឹងគឺថាអាចវាមកវាលាកព្យាបាលលាកទៅទឹកវាហូរធម្មតាវិញហើយបើមិនក្នុងករណីបន្ទាន់ហ្មងអាហ្នឹងគេអាចទៅប៉ែតដើម្បីបូមយកទឹកចេញសិនណាអាហ្នឹងក្នុងករណីបន្ទាន់ណាបាទទៅប៉ែតអីបូមយកទឹកអីចេញសិនក៏បានណា បាទត hmm? ែបើសិននៅក្នុងករណីនេះសាច់ដុះសាច់ដុំនេះអត់បានទេអានឹងត្រូវព្យាបាលណាខាង EBC យកមានធម៌អស់ផលិតផលបាទជួយអានឹងដូចក្នុងករណីជួយព្យាបាលជំងឺសាច់ដុះអញ្ចឹងឬក៏គិសអញ្ចឹងបាក់ផែគ្នាហ្នឹងបាទអញ្ចឹងនេះជាជំងឺមួយដែលខ្ញុំចង់លើកឡើងឲ្យបងបងបងប្អូនបានដឹងបានយល់ពីព្រោះមានអតិថិជនច្រើនដែលបានសួរនាំតាក់តងជំងឺពាក់ព័ន្ធទៅនឹងការហើមពងស្វះហ្នឹងបាទថាមកពីមូលហេតុអី ហើយត្រូវព្យាបាលរបៀបម៉េចអានេះគឺបានឆ្លើយតើអតិថិជននឹងរួចរាល់ឆ្ចានដែរហើយក៏ប៉ុន្តែចង់លើកបរិធានបំផុតនេះឲ្យច្បាស់សម្រាប់បងបងបងប្អូនប្រទីនឹងគាត់បានជ្រាបផងបាទហើយការព្យាបាលអត់បបាក់ទេក្នុងករណីវានៅស្រាលស្រាលអញ្ចេះអត់មានបបាក់ទេលើកលែងតើគុណរបស់នឹងខ្ញុំមានថាទេព្យាបាលយើងប្រើប្រាស់ប្រឆាំងកលាកទៅផលិតផលអស់ហ្នឹងប៉ាកែបាទប៉ាកែណាស្ពីរូលីណាម៉ាកាទឹកក្លរ៉ូហ្វីលអ៊ីស្ទឺស៊ីអុកស៊ីហ្សែនណាឬក៏តាមគោលរបងផលិតផលអស់ហ្នឹងគឺទាញមក អឲយទៅបានប្រើប្រាស់បាទអឲយបានប្រើប្រាស់ជាអត់នេះណាប៉ណ្ណិបជាផងណាអោយតាន់ពេវលាបើទុកយូរអានឹងក៏មិនយមមើលថាដែរណាទុកយូរវាធ្ងន់តែធ្ងន់ទៅវាមិនបានអូតាហើមហើមតិចទួចប៉ណ្ណិមេដៃហើមអីចឹងរបមមមណាហើយបើហើមលេងតាណាត្នៃហ្នឹងអត់ទេតើទៅពេទ្យហើយតើពេទ្យហ្នឹងត្រូវរឿងទៀតបាទត្រូវព្យាបាលធំដុំហ្នឹងគឺថាត្រូវធ្វើការវាកាត់ឬក៏ត្រូវអឺព្យាបាលហ្នឹងក៏យូរពេលតាទៀតបាទមិនសួលទេ បាទអញ្ចឹងឥឡូវខ្ញុំបាទសូមបយៈជូនបណ្ដឹងទៅចោះតេតតងទៅនឹងជំងឺហើមពងស្វាសនេះឯងហើយបើសិនបងបងបងប្អូនណាដែលមានជំងឺប្រភេទអញ្ចឹងឬក៏មានមិត្តភ័កមានបងប្អូនកូនចៅដែលមានជំងឺអញ្ចឹងចឹងសូមអញ្ជើញតេតទៅមកក្រុមហ៊ុន ABC បន្ទាន់អាចតេតតងតាមប្រព័ន្ធទូរស័ព្ទពីក្រោះបាទពីក្រោះអាចមានគិតលយគិតការនេះណាហើយខ្ញុំបាទនឹងធ្វើការវិនិច្ឆ័យទៅលើជំងឺហ្នឹងតាមរយៈការដែលមានរោគសញ្ញានៅពេលដែលយើងសួរនាំគ្នា បាទព្រោះវាមានរោគសញ្ញាវាមានហេតុផលរបស់វាហើយមិនអត់ទេអញ្ចឹងយើងត្រូវវិភាគទៅតាមហ្នឹងហើយផលិតផលមានកំភេដូចបានលើកឡើងបាទផលិតផលដែលគួរប្រើ Spirogyra Namaka នេះបាទ Spirogyra Namaka គួរប្រើដល់ហ្នឹងមែនទេចំបាច់ប្រើទឹក chlorophyll ចំបាច់ប្រើបាទហើយអ្វីទៀតអុកស៊ីហ្សែនចំបាច់ប្រើហើយ ester C vitamin C បាទប្រឆាំងព្រោះអាហ្នឹងប្រឆាំងកលាកបកកែហើយនេះយើងប្រើប្រាស់ក្នុងករណីដើម្បីធ្វើឲ្យអសកម្មទៅដល់ពួកបាក់តេរីផង បាទប្រើប្រាស់ពួកអុកស៊ីហ្សែនគឺខ្លាំងផ្នែកខាងសម្លាប់ផ្នែកខាងធ្វើឲ្យអសកម្មទៅដល់ពួកប៉ាតេរីអញ្ចឹងមិនយើងប្រើឃើញទេប៉ាតេរីបកការលាកមួយចំនួនកាលណាប៉ះជាមួយអុកស៊ីហ្សែនវាមិនអាចធ្វើការបានទេហើយមួយទៀតអាចប្រើប្រាស់ទឹកដោះគោដំបងបាទទឹកដោះគោដំបងអាចទឹកដោះគោដំបងនេះប្រើដើម្បីចេះទេដើម្បីជួយលម្អឲ្យឆាប់ជាទឹកដោះគោដំបងប៉ុន្តែផលិតផល៤នេះជាសំខាន់ណាបាទជាសំខាន់ហើយមួយយ៉ាងទៀតវាចេះផងទូបីជំងឺហ្នឹងវារលាកក៏ដោយ សាច់ដុសកណ្ដួយហើយសាច់ដុសនោះជាកោសិកាខ្លាញ់កណ្ដួយកោសិកាសាច់ដុំកណ្ដួយនៅទៅប្រើផលិតផលនៅដដែលវាល្អចឹងហើយមួយយ៉ាងទៀតមិនមែនជួយតែផ្នែកហ្នឹងតែជួយឲ្យមួយសរីរាង្គដូចថ្ងៃមុននេះតែកតងជំងឺមួយលឿងពេញខ្លួនតេមកដូចអលឯងមើលប្រើដែរហ្នឹងព្រោះគាត់កំពុងប្រើថ្នាំផងថ្នាំផ្សេងដល់បកកាណានដែរហើយមិនដឹងជាថ្នាំដូចជាថ្នាំប៉េះថ្នាំអីដែរ បាទអត់អត់អត់ជាលើថ្នាំនឹងយូរដែរហើយលើថាអញ្ចឹងហើយដល់ទីបំផុតទៅក៏បានសម្រេចចិត្តប្រើឥឡូវតើបើបានដូចជា5 6ថ្ងៃទេមកពីពីម្សិលមិញថាល្គູ້ឥឡូវឥឡូវ70 80%ជាហើយអាលឿងពេញខ្លួនអានោមលឿងអាស្បែកលឿងឯងអស់ហើយជាអស់បាទនៅថាថា80ក៏ថា80% 70 80% ប <laughs> ាទឥឡូវសុំសួរបាទសំណួរទេសួរតាហូបបយៈបានអត់ឲ្យខ្ញុំថាតមស្អនៅបាទតមស្អនៅបានឯគ្រូត្រណៈបាទឲ្យជាស្អនៅណាជំងឺខ្លះចឹងថ្ងៃមុននោះមានបងអូនមួយទៀតអឺតែកតងជំងឺរីកក្បិញប្រូស្តាតរីកហើយវាលាកលាកខ្លាំងលាកដល់ត្រណៈហើយថ្ងៃមុននោះគឺ ប្រើសុលហើយជាហើយបែរជា60 70 80%ដែរហើយគាត់ក៏នឹកឃើញថាទេមកសួរតាលោកគູ້មិនដែរខ្ញុំមានប្រពន្ធមិនដែរអាចលេងលោកអីបានទេហើយខ្ញុំនឹកឃើញថាវាអីទេព្រោះជាហើយធូរហើយគ្នារបស់ឈឺនឹងយូរបောက်ហើយអញ្ចឹងដែរអត់អីទេអាណាដល់អីទេມັນដឹងយប់ហ្នឹងគាត់តែធម្មតាមនុស្សក្មេងផងគ្នាវាក្មេង បាទឯនេះនោះជាមួយពពន្ធពលឹមឡើងឈឺហៃស្រែកអូបាទចឹងហើយគេកំហុសខ្ញុំដែរបាទខ្ញុំអត់ឲ្យតមព្រោះនេះឃើញថាវាមិនអីដែរណាហើយដល់ឈឺឈឺឲ្យថ្នាំផ្សំថ្នាំមកទិញទៅដល់ប្រាប់ឲ្យទិញថ្នាំអត់ត្រូវបាទព្រោះឲ្យឈឺចឹងអត់បានទេដល់ខ្លាំងចឹងដល់មកដល់ក្រុមហ៊ុនមកទិញថ្នាំឲ្យទៅដាក់ឲ្យលូវឲ្យលូវជីហើយវាលොបហ្នឹងលොប អាលិះនឹងបានទេអាលិះនឹងបានទេចឹងហើយបានថាពេកខ្លះអានឹងអាចថាកំហុសខ្ញុំដែរដែលខ្ញុំមិនឃើញថាវាមិនអីដែរខ្លះណែនាំទៅវាមិនអីទេបើណែគាត់នឹងអាលិះខ្លាំងដោយចឹងទៅអូបាទទេថាតាតំមតាធូរវេលធូរឲ្យទេសួរតើធូរឲ្យល្គូបើខ្ញុំថាហាមដាក់ខាតណាបោះអាលិះអាលិះខ្លាំងបានអាលិះខ្លាំងកាលណាយើងធំរ๋าកាលណាយើងរួមเพศទៅអាកំឡាំងនៃការរួមเพศនឹង វាធួយប៉ះពាល់ទៅដល់ការរលាយនឹងកានខាងបាទអញ្ចឹងឈឺខាងឥឡូវធូរច្រើនហើយអញ្ចឹងហីបានថាពេកខ្លះអឺតមិនសិនក៏បានដែរបាទយកល្អឲ្យជាសិនណាអ្វីៗចាំតํานើកាតាមក្រោយបាទអញ្ចឹងអត់នេះគ្រាន់តែលើកឡើងថារឿងយើងជាអត់អីទេរឿងប្រើអត់ខុសទេរឿងជំងឺរលាកហ្នឹងបាទធនីាជូនមើលពួកខ្ញុំបတ်ប្រសោតដូចច្រើនឆ្នាំហើយជាមួយជំងឺទាំង lain ហ្នឹងអញ្ចឹងហីបានថាបងៗបូនៗទាំងអតដែលមានជំងឺរាំរៃទូទៅហ្នឹងគឺថាដោះស្រាយតតាមមិនចេញទេមករកក្រុម ណ៎អ oi តប្រើប្រាស់ដល់កម្រិតហើយរាយការមកប្រើទៅវាទួលលັດផលរបៀបម៉េចមិនម៉េចណ៎ប្រាប់មកចាំណែនាំបន្តទៀតណ៎បើអ្នកខ្ញុំជឿថាប្រើអតិធិជនយើងក៏ឡងមកប្រើជាប្រើជាអត់មានអ្នកណាមួយមិនជាទេវាគ្រាន់តែថាអ្នកនោះលឿនឬក៏យឺតតែប៉ុណ្ណឹងឯងបាទគ្រាន់តែប៉ុណ្ណឹងណ៎អញ្ចឹងឲ្យឲ្យរបាយការមកជួនកាលវាយឺតយឺតខ្ញុំឲ្យចម្លងណ៎ព្រោះគឺឲ្យប្រើដំបូងចាំណឲ្យប្រើតិចសិនបន្ទាប់មកចាំយើងចម្លង ដែលពររៀងកាយវាអត់តន់សមអញ្ចឹងអត់អាចដាក់ខ្លាំងបានទេអញ្ចឹងបានជែកឲ្យប្រើអមហមមិនហើយចាំយើងតម្លើងអញ្ចឹងគុំភ្លេចដល់នៅក្នុងការធ្វើយ៉ាងណាគឺថាប្រស័យតតងគ្នាទៅវិញទៅមកឲ្យដឹងព័ត៌មានទៅវិញទៅមកបាទហើយខ្ញុំបានមិនសូវបានតាមដានសួរច្រើននេះព្រោះអតីតជនច្រើនណាស់បងថ្ងៃថ្ងៃអតីតជនច្រើនណាស់ដល់អញ្ចឹងយើងមានបានទៅសួរនាំជួបកាអតីតជនទេមកដល់នៅតាណាផងដល់ប្រាប់ប្រាប់ខ្ញុំឈឺនេះខ្ញុំនៅទីនេះបានតើអតីតជននេះណែចេះវិញបានមិននឹក បាទអញ្ចឹងសូមអគុណសូមជំរាបលាណាហើយបើមានបញ្ហាសុខភាពណាក៏ដោយណាឲ្យតើកើតមានសូមបងបងប្អូនទាំងអស់តេតតមកក្រុមហ៊ុន DBC ជាពិសេសប្រធានបតយើងដឹងហើយជំងឺតេតតនឹងការហើមពងស្វាសណាហើមពងស្វាសអញ្ចឹងជំងឺហើមពងស្វាសនេះគឺថាអត់បារម្ភទេប៉ុន្តែអត់បារម្ភក៏ដោយក៏ត្រូវរស់រានតរពេលលាបើទុកឲ្យហួសពេលក៏បបាក់ដែរណាអញ្ចឹងសូមបញ្ជាក់ជូនអញ្ចឹងណាមិនថាអត់បារម្ភអត់បារម្ភស្អាជំងឺធ្ងន់អានធ្វើមិន ស្អីក៏ដោយឲ្យជំងឺធ្ងន់វាមងាយទេពាកតធ្ងន់មួយម៉ាត់ហើយវាមងាយទេណាអញ្ចឹងសូមសូមបច្ច័យជូនតហ្នឹងឲ្យច្បាស់កុំអោយហ្នឹងអត់បរំស្អែធ្ងន់ហើយធ្ងន់ទៅបាច់ទៅរួយថ្នាំពីណាក៏ទៅត្រូវយតុហ្អាយដល់ដល់តធ្ងន់ហើយហ្នឹងបាទអញ្ចឹងសូមអគុណសូមជម្រាបលាកុំភ្លេចជួយចែកចាយវីដេអូតតគ្នា share វីដេអូតតគ្នាណាដើម្បីឲ្យបងប្អូនពលលោកតានិយាយព្រឹត្តយើងនតីដែលដែលគាត់មិនបានស្គាល់បានដឹងហ្នឹងគាត់បានស្គាល់ផងគាត់បានដឹង អោះលុយឲ្យគ្នាបានផលទៀតតែតាមខ្ញុំដឹងណាបាទអញ្ចឹងសូមអគុណឲ្យសូមជំរាបលាបណ្ដឹងជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតបាទ